ានធ្លាប់គិតដែរឬទេគិតពីមនុស្សនឹងនេះមនុស្សដែលចេញតែតាមរំខានគ្រប់ពេលវេលាធ្វើមុខក្រមិនអៀនដល់មិនបាននៅក្បែរគេថាមិនសាសមតែនៅខំបន្តអើក្រក់ល្អត្រៀមចិត្តរួយហើយស្រឡាញ់តែមិនខានមិនមែនងាយស្រួលឡើយក៏មិនអើញបងខំបញ្ជាចិត្តមិនបានទេមិនដឹងដែរថាមកពីអ្វីបានមកគេត្រឹមមួយថ្ងៃក្នុងបេះដូងច្របោកច្របល់គំរើអើក្តីស្រឡាញ់ក្តីស្រឡាញ់ដែលគ្មានថ្ងៃប្រែមិនបងបងចិត្តស្មងទេយ៉ាងហោចណាស់សង្ឃឹមខ្លាំងដែរ50%បញ្ជាចិត្តធ្វើមិនបានមិនដឹងដែរថាមកពីអ្វីបានមកគេត្រឹមមួយថ្ងៃក្នុងបេះដូងច្របោកច្របោកអូនអើយក្តីស្រឡាញ់ក្តីស្រឡាញ់ដែលគ្មានថ្ងៃប្រែមិនបងបងចិត្តស្មងទេយ៉ាងហោចណាស់សង្ឃឹមខ្លាំងដែរ 50%
មិនបងបងចិនស្មងទេយ៉ាងហោចណាស់សង្ឃឹមខ្លាំងដែរ50ពី